បាទសូមជម្រាបសួរបងប្អូនអរគ្នាខ្ញុំមកបង្ហាញអំពីប្រភេទ MacBook ដែលបងប្អូនគាត់សំណូមពរចង់ឲ្យធ្វើវីដេអូអំពីពួកប្រភេទកុំព្យូទ័រដែលយើងមាននៅក្នុង stock មិនថាមកទឹកមិនថាថ្មីប៉ុន្តែសម្រាប់កុំព្យូទ័រថ្មីគឺយើងនឹងធ្វើ review ជូននឹងជូនបងប្អូនហើយប៉ុន្តែសម្រាប់កុំព្យូទ័រមួយទឹកភាគច្រើនយើងអត់សូវមានទេយើងគ្រាន់តែថតជាសន្លឹកហើយយើងដាក់ caption ដាក់ជា speech ដាក់ជាអីអញ្ចឹងណាប៉ុន្តែឥឡូវយើងមកធ្វើជាវីដេអូដើម្បីឲ្យបងប្អូនកាន់តែច្បាស់ហើយកាន់តែបងប្អូនសម្រាប់ចិត្តទិញផងដែរហើយនៅក្នុងដៃនេះខ្ញុំផ្ទាល់គឺជាប្រភេទកុំព្យូទ័រមួយទឹកទេបងប្អូនប៉ុន្តែមួយទឹកគឺដូចថ្មីអញ្ចឹងដែលនេះគឺជាប្រភេទ MacBook Pro ឆ្នាំ2016ដែលទំហំអេក្រង់របស់វាគឺ 15.4 inch ដែល CPU របស់វា Core i7 RAM 16 GB ភ្ជាប់ជាមួយនឹង SSD របស់វា 256 GB ផងដែរហើយពណ៌របស់វាគឺប្រភេទពណ៌រៀងកម្មៅដែលផ្សំលេហៅថា Space Gray ហ្នឹងបងប្អូនសម្រាប់ប្រភេទ MacBook Pro នេះគឺសំឡេងរបស់វាគឺកប់គុណជាមួយនឹងអា 13 inch ហ្មងបងប្អូនដូចសារនេះគឺប្រភេទ 15.4 ហើយរៀងធំហើយសម្រាប់បងប្អូនយកទៅប្រើប្រាស់ការងារកាត់ត design ជារួមសម្រាប់ graphic design បាទសម្រាប់អ្នកដែលចូលចិត្ត design ប៉ុន្តែសម្រាប់បើអ្នកយកទៅលេង game គឺវាមិនសូវ support ហ្មងទេសម្រាប់ប្រភេទ MacBook នេះប៉ុន្តែឥឡូវ Apple បាន update ហើយឥឡូវ game ខ្លះគឺយើងអាចលេងបានកប់ដែរបាទហ្នឹងហើយហើយសម្រាប់សំឡេងហើយនឹងរូបរាងរបស់វាគឺ slim មែនទែនបងប្អូនហើយខ្ញុំនឹងបង្ហាញវីដេអូអំពីប្រភេទទំហំ 15.4 នេះបងប្អូនចូលមើលវីដេអូបានយើងនឹងដាក់វីដេអូចូលនៅក្នុងនឹងផងដែរអញ្ចឹងបងប្អូនមើលលម្អិតបានគឺយើងដាក់នៅខាងលើអញ្ចឹងតម្លៃបងប្អូនអាចមើលនៅខាងលើហើយសម្រាប់ព័ត៌មានលម្អិតបងប្អូនអាច call ឬក៏ឥឡូវយើងមាន website ផងដែរនៅក្នុងប្រទេសកូរ៉េគឺ website ទិញលក់កុំព្យូទ័រអញ្ចឹងបងប្អូនអាចចូលទៅមើលនៅ website របស់យើងដែល website របស់យើងគឺទិញលក់ផលិតផលគ្រឿងអេឡិចត្រូនិកនៅក្នុងប្រទេសកូរ៉េផងដែរបងប្អូនគ្រាន់តែ www.electronicscambodia.com ចាំបងប្អូននឹងចូលហើយយើងមានផលិតផលមិនថាមួយទឹកមិនថាថ្មីនៅក្នុងនឹងផងដែរអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះ